បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ជាទីមេត្រីបាទសូមស្វាគមន៍សាជាថ្មីមកកាន់ Channel ខ្មែរយូអ៊ីធីមបាទវីដេអូរបស់ខ្ញុំកែពេលនេះគឺចង់បង្ហាញក៏ដូចជាបង្រៀនបងប្អូនអស់គ្នាអំពីរបៀបយក link ពី Facebook Page ឬក៏ Facebook Profile ហ្នឹងយកទៅដាក់ចូលក្នុង TikTok របស់យើងតែម្ដងបាទន័យថាពេលដែលមានអ្នកម្នាក់គេ view នៅលើ Profile TikTok របស់យើងហើយគឺយើងនឹងឃើញមាន link មួយបាទន័យថា link ហ្នឹងគឺចូលទៅកាន់ Facebook Page របស់យើងតែម្ដងបាទអញ្ចឹងវិធីធ្វើគឺងាយងាយទេបងប្អូនអរគ្នាណាមុនដំបូងបងប្អូនចូលមកកាន់កន្លែងត្រេ3នេះបាទកន្លែងត្រេ3ខាងលើនេះបាទបន្តមកទៀតបងប្អូនចូលទៅរកផេករបស់បងប្អូនបាទដោយនៅក្នុងហ្នឹងខ្ញុំមានតែផេកមួយទេហើយនឹងជា profile របស់ខ្ញុំមួយទេអញ្ចឹងដើម្បី switch ទៅកាន់ profile របស់យើងគឺយើងត្រូវតែចុចលើអាសញ្ញានេះអាសញ្ញារូបព្រួញទូចុះមកក្រោមណាអ្នកអរគ្នាណាយើងចុចមកបាទបន្តមកទៀតយើងនឹងឃើញនេះនៅក្នុងនេះគឺមាន profile មួយហើយនឹង page របស់យើងមួយបើសិនជាបងប្អូនមាន page ច្រើនបងប្អូននឹងឃើញវា load ច្រើននៅកន្លែងនេះតែបើសិនជាយើងមានតែមួយអញ្ចឹងគឺវា load តែមួយទេណាបាទអញ្ចឹងជំហានទី1គឺយើងមិនចាំបាច់ log in ចូលទៅកាន់ page ទេបើសិនជាយើងចង់ដាក់ page ណាបាទយើងមិនចាំបាច់វិញឆ្ងាយទេយើងគ្រាន់តែចូលមកផ្នែកខាងលើនៃ search ណាចូលមកផ្នែក search នៅខាងលើហើយយើងគ្រាន់តែសរសេរឈ្មោះ page ណាដែលបងប្អូនចង់ដាក់ទីហោថាខ្ញុំយក page ខ្មែរ UE team នេះយកទៅដាក់បាទយើងគ្រាន់តែចុចលើវាមួយអញ្ចឹងមកបាទវានឹងរត់ចូលទៅកាន់ page ហ្នឹងណាបន្ទាប់ពីធ្វើការរត់ចូលទៅកាន់ page ហ្នឹងហើយបងប្អូននឹងឃើញសញ្ញាចុច3នៅខាងស្ដាំដៃនេះណាបងប្អូនគ្រាន់តែចុចលើវាមកបាទបន្តមកទៀតបងប្អូននឹងឃើញ link នេះ link ចូលទៅកាន់ page របស់យើងហ្នឹងណាចឹងយើងគ្រាន់តែចុចលើពាក្យថា copy link នៅកន្លែងហ្នឹងមកបងប្អូនអ្នកគ្នាណាគ្រាន់តែចុចលើពាក្យថា copy link ចឹងមកបន្តមកទៀតយើងចូលថយទៅក្រោយទាំងអស់ណាថយទៅក្រោយទាំងអស់ហើយយើងចូលទៅរក TikTok របស់យើងណាបាទបន្តមកទៀតយើងគ្រាន់តែថយក្រោយអស់ហើយបើយើងគ្រាន់តែចុចបើក TikTok របស់យើងមកបាទចុចបើកធម្មតាចឹងមកអ្នកអរគ្នាណាបាទបន្តពីចុចបើកហើយយើងចូលមកកន្លែងនេះរូប profile ខាងក្រោមរូបក្បាលមនុស្សហ្នឹងណាអញ្ចឹងយើងគាត់នឹងចុចលើវាមកណាចុចលើរូបក្បាលមនុស្សទាំងបងប្អូននឹងមកដល់កន្លែងហ្នឹងណាបាទបន្តមកទៀតបងប្អូននឹងឃើញពាក្យមួយគេដាក់ថា edit profile ណាអញ្ចឹងបងប្អូនគាត់នឹងចុចលើវាហ្នឹងមកបាទចុចលើពាក្យ edit profile ហ្នឹងមកហើយបន្តមកទៀតបងប្អូននឹងឃើញនេះគេដាក់ថា website ណាបាទដាក់ថា website ហើយក្រៅពីហ្នឹងគឺ YouTube ហើយនឹង Instagram ហើយនឹង Twitter អញ្ចឹងបងប្អូនអាចដាក់នៅក្នុងហ្នឹងទាំងអស់ក៏បានយើងគ្រាន់តែទៅធ្វើការ copy link ពី YouTube ឬក៏ Instagram ឬក៏ Twitter ដែលបងប្អូនមានហ្នឹងយកមកដាក់នៅកន្លែងហ្នឹងទៅតែបើសិនជាបងប្អូនអត់មានទេបងប្អូនចូលមកកន្លែងនេះណាគ្រាន់តែចង់ដាក់ link ចូលទៅកាន់ Facebook ដើម្បីឲ្យគេចុចចូលទៅកាន់ page របស់យើងណាអញ្ចឹងបងប្អូនគ្រាន់តែចុចលើពាក្យគេដាក់ថា website ហ្នឹងមកណាបាទអញ្ចឹងបងប្អូនចុចលើវាមួយមកបន្តមកទៀតយើងគ្រាន់តែ paste link របស់យើងណាគ្រាន់តែចុច paste link ដែលយើងបាន copy ចេញពី Facebook អំបញ្ញមិញហ្នឹងណាបាទបន្តមកទៀតយើងគ្រាន់តែចុចលើពាក្យថា save ទៅបានហើយណាបាទអញ្ចឹងពេលដែលយើងចុច save អញ្ចឹងហើយយើងគ្រាន់តែថយក្រោយវិញអ្នកនរគ្នាណាថយក្រោយវិញបាទថយក្រោយវិញអស់អញ្ចឹងយើងនឹងឃើញ link មួយគឺគេដាក់ថា facebook.com គឺយើងនឹងឃើញពាក្យ link ហ្នឹងបែបនេះបងប្អូនអ្នកនរគ្នាណាយើងនឹងឃើញ link បែបនេះអញ្ចឹងពេលដែលមាននរណាម្នាក់ចុចនៅលើ link ហ្នឹងគឺវានឹងធ្វើការដើរចូលទៅកាន់ Facebook page ឬក៏ Facebook profile របស់យើងតែម្ដងណាឥឡូវទីឧទាហរណ៍ខ្ញុំចុចឲ្យបងប្អូនមើលណាគឺចុចមួយប៉ុចអញ្ចឹងបាទអញ្ចឹងវានឹង load ចូលទៅកាន់ Facebook page របស់យើងតែម្ដងបាទគឺវាចេញបែបនេះដោយសារតែយើងអត់បាន log in អញ្ចឹងយើងវានឹងចេញបែបនេះបងប្អូនអ្នកនរណាបាទអញ្ចឹងនេះគឺជាកន្លឹះឬក៏មេរៀនមួយដែលបងប្អូនគួរតែដឹងហើយជាពិសេសបងប្អូនអ្នកដែលធ្វើខាងពាណិជ្ជកម្មឬក៏ខាងធ្វើអីហ្នឹងគឺត្រូវហើយបងប្អូនណាបាទហើយយើងក៏អាចចុចបើកជាមួយនឹង app ដោយផ្ទាល់គឺខណៈដាក់ចុចនៅលើខាងលើនេះក៏បានវានឹងធ្វើការបើកជាមួយនឹង Facebook app របស់យើងតែម្ដងប៉ុន្តែខ្សែតែទូរស័ព្ទខ្ញុំនេះមិនទាន់បាន update អញ្ចឹងវាអត់ចេញទេបងប្អូនអ្នកនរណាបាទអញ្ចឹងវីដេអូនេះគឺសូមបង្ហាញជូនប៉ុណ្ណឹងបងប្អូនអរគុណបាទសូមអរគុណ